ជម្រាបសួរបងប្អូនបងប្អូនគ្នាវីដេអូមួយនេះខ្ញុំនឹងនិយាយអំពីតើតាអញ្ចឹមទាក្នុងចំនួនប្រមាណទើបបានចំនួន1000ដុល្លារក្នុងមួយខែនៅពេលដែលយើងនិយាយដល់ចំនួន1000ដុល្លារក្នុងមួយខែបងប្អូនប្រកាសជាគិតក្នុងចិត្តឲ្យដឹងច្បាស់បងថាវាមិនជារឿងងាយស្រួលក្នុងការធ្វើទៅទទួលបានចំនួនប៉ុណ្្នឹងទេហើយមិនតែបងប្អូនដែលជាអ្នកអញ្ចឹមសត្វទេដែលយល់បែបហ្នឹងគិតបែបហ្នឹងសូម្បីតែអ្នកដែលគេធ្វើការនៅក្នុងស្ថាប័នមួយចំនួនធំក៏គិតបែបហ្នឹងដែរព្រោះ1000ដុល្លារមិនជារឿងងាយស្រួលទេហើយបើសិនជាមានចំនួនក្នុងមួយខែ1000ដុល្លារមនុស្សនោះនឹងជាមនុស្សដែលមានជីវភាពទូទាំងមានឡានជិះមានអីអញ្ចឹងទៅព្រោះ1000ដុល្លារអ្នកខ្លះរៀនដល់ថ្នាក់បណ្ឌិតហើយនៅតែមិនទាន់បានផង1000ដុល្លារក្នុងមួយខែអ្នកខ្លះរៀនជាប់អនុបណ្ឌិតអ្នកខ្លះរៀនជាប់បណ្ឌិតអ្នកខ្លះរៀនជាប់បរិញ្ញាបត្រនៅតែមិនងាយនឹងទទួលបានផងចុះទម្រាំតែយើងដែលជាអ្នកស្រែអ្នកចំការនេះតើធ្វើម៉េចនឹងងាយទទួលបានប្រាក់ចំណូលបែបហ្នឹងទៅប៉ុន្តែវាក៏មិនជារឿងមួយដែលយើងគ្មានវិធីក្នុងការធ្វើដែរប៉ុន្តែគ្រាន់តែថាការដែលឈានចូលដល់ចំណុចមួយហ្នឹងវាទាមទារឲ្យយើងនឹងជាមនុស្សដែលតាំងចិត្តខ្ពស់ហើយខំប្រឹងប្រែងខ្លាំងហើយជាពិសេសគឺការអញ្ចឹមសត្វនៅមុំបើសិនជាដល់ចំណូលក្នុងមួយខែទទួលបាន1000ហើយគឺបានន័យថាយើងមិនជាស្រួលប៉ុន្មានទេតាល់តែយើងនឹងសកម្មណាស់តាល់តែយើងនឹងប្រកែណាស់តាល់តែយើងចេះមើលថែទីនឹងឲ្យបានល្អបងប្អូននៅពេលដែលបងប្អូនសម័យដល់1000ដុល្លារក្នុងមួយខែបងប្អូនសាកសម័យត្រឹមតែ50ដុល្លារឬក៏100ដុល្លារក្នុងមួយខែសិនមើលតើតើបងប្អូនអាចយកវាបានងាយអត់បងប្អូនមួយចំនួនគាត់នឹកឃើញដល់1000ដុល្លារទាំងដែលគាត់ចំទា10ក្បាលឬក៏20ក្បាលអត់ចង់រស់ហើយពេលខ្លះទៀតគាត់ទិញមកពីគេកូនទាទិញមកដាក់100ចំងាប់អស់5 6ឬក៏10អីបាត់ហើយហើយបើសិនសំបីតែឲ្យចំនួនទា100យើងមើលថាអត់បានផងចុះទម្រាំតែទាក្នុងចំនួនច្រើនប៉ុន្តែយ៉ាងណាក៏ដោយអានេះវាជាអ្វីដែលខ្ញុំគ្រាន់តែរំលឹកទេថាបើសិនជាយើងចង់ទទួលបានចំណូលពី1000ដុល្លារក្នុងមួយខែពីការអញ្ចឹមទារឿងដំបូងដែលយើងគួរធ្វើគឺចាប់ដើមពីតូចទៅសិនហើយនៅពេលដែលយើងអាចមើលថែ100ទា100 200ក្បាលរួចហើយអានោះទើបយើងគិតទៅដល់ចំណូល1000ដុល្លារពីការអញ្ចឹមទានឹងត្រឡប់ចូលប្រធានបទរបស់យើងវិញបើសិនជាបងប្អូនចង់ទទួលបានចំណូល1000ដុល្លារក្នុងមួយខែពីការអញ្ចឹមទានោះបងប្អូនចាំបាច់ត្រូវតែមានទាលក់ដល់ទៅ200ក្បាលក្នុងមួយខែវាបានន័យថាបើ200ក្បាលក្នុងមួយខែហើយវាលក់វិលជុំអញ្ចឹងក្នុងមួយជុំយើងត្រូវមានទាយ៉ាងតិចក៏600ក្បាលដែរបើន័យថាក្នុងមួយជុំរបស់យើងវិលជុំហ្នឹងគឺ600ក្បាលអញ្ចឹង600ក្បាលទាអាយុមួយខែហ្នឹង200ក្បាលទៅអាយុ2ខែហ្នឹង200ក្បាលទៅហើយអាយុ3ខែដែលល្មមលក់ហ្នឹងត្រូវមានដល់ទៅ200ក្បាលដែរអញ្ចឹងទើបយើងអាចទទួលបានចំនួន1000ដុល្លារពីការអញ្ចឹមហ្នឹងហើយមួយទៀតបងប្អូននៅពេលដែលយើងមានទាលក់ចំនួន200ក្បាលក្នុងមួយខែហើយចំនួនរបស់យើង1000ដុល្លារហើយក៏មិនប្រកាសថាយើងចំណេញបានច្រើនដែរដូចគ្នាទៅនឹងការធ្វើការនៅស្ថាប័នផ្សេងៗដែរបងប្អូនប្រកាសជាទទួលបានប្រាក់ខែ 5-600 ដុល្លារឬក៏ក្បែរ1000ឧទាហរណ៍ស្ថាប័នធំៗឬក៏គ្រឹះស្ថានហិរញ្ញវត្ថុមួយចំនួនបើយើងធ្វើការក្នុងទូនាទីតំណែងខ្ពស់អញ្ចឹងយើងទទួលបានអាចថា1000ដុល្លារចុះ
ប៉ុន្តែនៅពេលដែលយើងចំណូលកាន់តែច្រើនចំណាយរត់តែច្រើនឧទាហរណ៍ថាបើសិនបងប្អូនមានដំណែងធំអញ្ចឹងកម្មវិធីដែលគេជួបជុំជាមួយបងប្អូនក៏ច្រើនដែរអញ្ចឹងការចំណាយរបស់បងប្អូនក៏ច្រើនដែរបងប្អូនមិនអាចជិះឡានអនអនថោកថោកបានទេព្រោះទៅការណាត់ដំណែងទូនីតិធំយើងត្រូវធ្វើឲ្យសមជាមួយនឹងដំណែងរបស់យើងអញ្ចឹងយើងត្រូវជិះឡានថ្លៃចាក់សាំងថ្លៃសម្លៀកបំពាក់កាអាវក៏ថ្លៃអញ្ចឹងចំណូលច្រើនប៉ុន្តែចំណាយក៏ច្រើនដែរដោយបងប្អូនដែលទទួលបានប្រាក់ខែ300ដុល្លារអញ្ចឹងចំណាយដែលបងប្អូនប្រើប្រាស់ប្រចាំថ្ងៃចាយវាទូទៅហ្នឹងគឺប្រកបជាអស់យ៉ាងតិចក៏150ដុល្លារដែរព្រោះចាក់សាំងម៉ូតូចំណាយចាយវាបាយព្រឹកបាយថ្ងៃអីហ្នឹងទៅដូចគ្នាការចិញ្ចឹមទាក៏ដូចគ្នាដែរបើបងប្អូនទទួលបានចំណូល1000ដុល្លារមិនប្រកាសថាបងប្អូនចំណេញបាន1000ដុល្លារហ្នឹងទេបងប្អូនចំណេញបានយ៉ាងច្រើន 50% បើន័យថាយ៉ាងច្រើន500ដុល្លារប៉ុន្តែបងប្អូនខ្លះទៀតចំនួនទីអីបែបនេះច្រើនបែបនេះប្រកបជាត្រូវការកម្លាំងដតេមកជួយអញ្ចឹងបងប្អូននឹងចំណាយលើសពី 50% នៃចំនួនដែលបានអញ្ចឹងបងប្អូនអាចទទួលបានត្រឹមតែ 3-400 ដុល្លារក្នុងមួយខែទេហើយបើបងប្អូនចង់បានចំណេញដល់1000ដុល្លារបងប្អូនគិតត្រឡប់ទៅវិញទៅថាបើសិនជាយើងចង់បានចំណេញ1000ដុល្លារយើងត្រូវមានទីហ្មងទីលក់យ៉ាងតិចក្នុងមួយខែក៏400ក្បាលដែរហើយបានខ្ញុំថាមួយខែលក់បាន100ក្បាលបងប្អូនអាចទទួលបានចំណូល1000ដុល្លារព្រោះខ្ញុំគិតតែទាមួយក្បាលទាជាទូទៅវាអាចមាន3គីឡូ2គីឡូកន្លះឬក៏1គីឡូជាងតិចតួចអាស្រ័យទៅលើទាមេឬឈ្មោលអញ្ចឹងខ្ញុំគិតជាមធ្យមតែមធ្យមជាមធ្យមទាមួយក្បាលអាចមាន2គីឡូអញ្ចឹងមក2គីឡូយើងគិតថាមួយក្បាលយើងលក់ត្រឹមតែតម្លៃ10000ចុះអញ្ចឹងវាបានហើយក្នុងមួយខែវាជាង1000ហើយសម្រាប់ទា200ក្បាលដែលបងប្អូនលក់បានអញ្ចឹងនឹងជាអ្វីដែលខ្ញុំចង់រាយរាប់ប្រាប់បងប្អូនហើយក៏ចង់រំលឹកឡើងទៅវិញដែរថាបើសិនជាបងប្អូនចង់ទទួលបានចំណូលប៉ុណ្្នឹងបងប្អូនបើបងប្អូនទិញទាគេយកមកចិញ្ចឹមគឺពិបាកមែនទែនព្រោះទាតើកាលណានាំចូលចុះនាំចូលឡើងចេញចុះចេញឡើងនេះគឺងាយនឹងទទួលនៅជំងឺអញ្ចឹងបងប្អូនគួរតែមានមេបាទាដោយខ្លួនឯងហើយមេបាទាដែលបងប្អូនត្រូវមានហ្នឹងគឺយ៉ាងហោចក៏មាន50ក្បាលដែរដើម្បីទទួលបានទាក្នុងមួយខែ200ក្បាលសម្រាប់លក់អញ្ចឹងមេបា50ក្បាលមេ50ក្បាលអញ្ចឹងបាយ៉ាងតិចក៏ត្រូវ10ដែរអញ្ចឹងជាសរុបទាធំរបស់បងប្អូនដែលទុកធ្វើពូជហ្នឹងយ៉ាងហោចក៏មាន60ក្បាលដែរហើយ60ក្បាលនោះក៏មិនប្រកាសថាផលិតកូនបានមួយខែ200សម្រាប់លក់ដែរអាស្រ័យទៅលើការថែទាំរបស់បងប្អូនការបែងចែកទ្រុងបែងចែកអីផ្សេងផ្សេងទៀតអញ្ចឹងនៅពេលដែលបងប្អូនចង់ទទួលបានចំណូលខ្ពស់ពីការចិញ្ចឹមទាបងប្អូនត្រូវតែរៀបចំចាត់ចែងឬក៏រៀបចំជាផែនការឲ្យបានច្បាស់លាស់ត្រឹមត្រូវព្រោះបងប្អូនមិនអាចធ្វើលុំលុំឲ្យចង់ទទួលបាន1000 2000ដុល្លារទេដូចគ្នាទៅនឹងអ្នករៀនអញ្ចឹងអ្នករៀនគ្រាន់តែរៀនលុំលុំមិនអាចទទួលបានប្រាក់ខែ1000ដុល្លារទេអញ្ចឹងរៀនជាប់អនុបណ្ឌិតបណ្ឌិតអីទើបទទួលបានហើយអ្នកខ្លះទៀតរៀនជាប់ដល់បណ្ឌិតហើយក៏មិនប្រកាសថាទទួលបានប្រាក់ខែដល់1000ដុល្លារដែរមានអ្នកខ្លះរៀនជាប់អនុបណ្ឌិតរៀនជាប់បណ្ឌិតតែប្រាក់ខែក្រោម500ក៏មានដែរចឹងវាជារឿងមួយដែលមិនងាយទេក្នុងការរកចំណូលបានប៉ុណ្្នឹងប៉ុន្តែ
ដូចបងប្អូនឃើញហើយថាកសិករយើងក៏មានអ្នកដែលមានជីវភាពទូទាក្រាន់បាដែរពេលខ្លះយើងអត់បានទៅគិតយើងអត់បានទៅរាប់មើលចំនួនរបស់គាត់យើងគិតថាប្រហែលជាគាត់មានចំនួនតិចប៉ុន្តែតាមពិតអត់ទេគាត់អាចទទួលបានពីការចិញ្ចឹមគោគាត់អាចទទួលបានពីការដាំដំណាំទទួលបានពីចំមន់ចំទីអីចឹងទៅហើយចំនួនពីនេះពីនោះពីដីពីស្រែពីអីគាត់អញ្ចឹងសរុបទៅគាត់អាចលើស1000ដុល្លារក្នុងមួយខែក៏មានដែរប៉ុន្តែបើសិននិយាយថាអូចំនួនមកពីប្រភពមួយនេះឲ្យច្បាស់ថា1000ដុល្លារក្នុងមួយខែអានឹងវារៀងពិបាកពូបើចំពោះទីហ្មងជាមុខរបរមួយដែលពិបាកក្នុងការធ្វើខ្ញុំឆ្លងកាត់ចិញ្ចឹមប្រមាណឆ្នាំនេះគឺដឹងថាវាជាការងារមួយដែលពិបាកហើយពេលខ្លះទៀតនៅក្នុងតំបន់ខ្លះឧទាហរណ៍ដូចតំបន់ខ្ញុំនេះមានទីលក់ត្រឹមតែមួយខែ50-60បាលហ្នឹងអត់អីទេតែបើច្រើនជាងហ្នឹងគឺគ្មានអ្នកទិញទេហើយបើតិចជាងហ្នឹងក៏ពិបាកលក់ដែរព្រោះអ្នកខ្លះគេត្រូវការលក់ជាប្រចាំហើយបើសិនជាយើងមានចំនួនទីតិចតួចសម្រាប់លក់ចាំម្នាក់គាត់ក៏ដាច់បាយហើយយើងដែលជាអ្នកចិញ្ចឹមហ្នឹងក៏ពិបាករកចំណូលអញ្ចឹងមុននឹងបងប្អូនចង់ដាក់ផែនការតើតើចង់បានចំនួនលុយប្រមាណក្នុងមួយខែហ្នឹងបងប្អូនត្រូវតែសិក្សាពីទីផ្សារជុំវិញរបស់បងប្អូនដែរហើយបងប្អូនក៏ត្រូវចេះមើលថែទាំទីហ្នឹងឲ្យបានល្អត្រឹមត្រូវរៀនកាត់បន្ថយនៅចំណូលនៅចំណាយផ្សេងផ្សេងដែលមិនចាំបាច់ហើយក៏បងប្អូនត្រូវរៀបផែនការឲ្យបានច្បាស់លាស់ដែរទើបបងប្អូនអាចទទួលបានចំនួន1000ដុល្លារក្នុងមួយខែអញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងបងប្អូនទាំងគ្នាអរគុណច្រើនសម្រាប់ការតាមដានដល់ចំណុចនេះអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ